យតបនឹងការលើកឡើងរបស់លោកសំរងស៊ីតាមរយៈវិសុអាស៊ីសេរីដែលចោទថាសម្ដេចតេជោហ៊ុនសែនជាអ្នកបង្កប់បញ្ជាសម្រេចលើប្រព័ន្ធតុលាការដោយនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2018នេះមនុស្សចំណុចបំផុតរបស់សម្ដេចតេជោហ៊ុនសែនបានថ្លែងថាការដែលសម្ដេចតេជោហ៊ានប្រកាសភ្នាល់ជាមួយសំរងស៊ីដោយសម្ដេចបានយល់ដឹងយ៉ាងច្បាស់អំពីសមត្ថកិច្ចឯករាជ្យរបស់តុលាការក្នុងការអនុវត្តច្បាប់របស់កម្ពុជាទើបហ៊ានប្រកាសដាក់ភ្នាល់ហើយដោយសារការដលែងជាសមត្ថកិច្ចរបស់តុលាការពុំមែនជាសមត្ថកិច្ចរបស់នាយករដ្ឋមន្ត្រីតែធ្វើឲ្យសម្ដេចអាចឈ្នះការភ្នាល់នេះដោយងាយស្រួលមនុស្សចំណិតបំផុតនឹងនៅក្បែរសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនមួយរូបនេះបានផ្ដល់កិច្ចសម្ភាសភ្លាមៗដល់លោកលឹមជីវថានាយកប្រតិបត្តិអង្គភាពព័ត៌មាន Fresh News ឲ្យដឹងនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2018យ៉ាងដូចនេះថាដោយសារសម្ដេចតេជោហ៊ុនសែនបានយល់ដឹងយ៉ាងច្បាស់និងជឿជាក់អំពីដែនសមត្ថកិច្ចឯករាជ្យរបស់តុលាការក្នុងការអនុវត្តច្បាប់របស់កម្ពុជានេះហើយទើបសម្ដេចហ៊ានដាក់ភ្នាល់ជាមួយលោកសំរងស៊ីប្រសិនបើអ្វីៗសុទ្ធតែត្រូវបានសម្រេចដោយសម្ដេចតេជោនាយករដ្ឋមន្ត្រីនោះនឹងមិនមានយុត្តិធម៌សម្រាប់លោកសំរងស៊ីទេសូមលោកសំរងស៊ីកុំបង្វែរទិសចេញពីការភ្នាល់នេះមនុស្សចំណិតរបស់សម្ដេចតេជោដដែលបានបន្តអះអាងតាមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនយ៉ាងដូចនេះថាសមត្ថកិច្ចរបស់នាយករដ្ឋមន្ត្រីក្នុងការដោះលែងជនជាប់ឃុំណាម្នាក់ដោយផ្អែកតាមច្បាប់ស្ដីពីពន្ធនាគារគឺបបិសិទ្ធក្នុងការស្នើថ្វាយព្រះមហាក្សត្រដើម្បីលើកលែងទោសសម្រាប់តនដិតដែលមានសាក្រមឬសាដីកាស្ថាពរប៉ុណ្ណោះដែលឡែកករណីកឹមសុខាគឺមិនទាន់មានសាក្រមឬសាដីកាស្ថាពរទេហើយការដែលសម្ដេចតេជោហ៊ានប្រកាសដាក់ភ្នាល់គ្នាជាមួយលោកសំរងស៊ីមិនមែនមានន័យថាសម្ដេចតេជោបង្កប់បញ្ជាទៅលើតុលាការនោះទេប៉ុន្តែការយល់ដឹងយ៉ាងច្បាស់អំពីការអនុវត្តនិងឯករាជ្យភាពរបស់តុលាការសម្ដេចតេជោហ៊ុនសែនបានដឹងយ៉ាងច្បាស់ថានៅពេលនេះតនដិតសំរងស៊ីត្រូវការឲ្យមានសម្លេងរបស់ខ្លួននៅលើប្រព័ន្ធផ្សព្វផ្សាយផ្សេងៗដូចជា Visu Azizrey ទើបប្រកាសឆ្លើយតបទាំងងងឹតងងុលគ្មានយល់ដឹងតទៅសោះអំពីច្បាប់ធ្វើយ៉ាងណាដើម្បីឲ្យមានការឆ្លើយឆ្លងទៅវិញទៅមកជាមួយសម្ដេចនៅលើវេទិកាសារព័ត៌មានតែប៉ុណ្ណោះដែលសម្ដេចតេជោក៏មិនចង់ឆ្លើយឆ្លងជាមួយតនដិតសំរងស៊ីទេប៉ុន្តែជៀសមិនរួចទើបឲ្យរូបខ្ញុំជាអ្នកឆ្លើយតបវិញនេះបើតាមការបញ្ជាក់បន្ថែមរបស់មនុស្សចំណិតបំផុតរបស់សម្ដេចតេជោប្រាប់ដល់បណ្ដាញព័ត៌មាន Fresh News នៅថ្ងៃសៅរ៍ទី10ខែវិច្ឆិកាឆ្នាំ2018សូមជម្រាបថានៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2018លោកសំរងស៊ីបានប្រកាសតាមរយៈ Facebook របស់ខ្លួនដោយបបួលសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាភ្នាល់គ្នាលើករណីដោះលែងលោកកឹមសុខាហើយការភ្នាល់នេះបើសិនមានការដោះលែងលោកកឹមសុខានៅថ្ងៃទី29ខែធ្នូឆ្នាំ2018ឬយ៉ាងយូរថ្ងៃទី3ខែមីនាឆ្នាំ2019ខាងមុខនេះសម្ដេចតេជោនឹងចោះចេញពីតំណែងតែបើមិនមានការដោះលែងទេនោះសំរងស៊ីនឹងត្រូវចោទឲ្យចាប់ខ្លួនភ្លាមៗឆ្លើយតបនឹងការបបួលភ្នាល់របស់លោកសំរងស៊ីនៅប្រលប់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2018ដដែលនោះសម្ដេចតេជោហ៊ុនសែនបារម្ភខ្លាំងនៃកម្ពុជាបានប្រកាសទទួលយកការភ្នាល់នេះតាមរយៈបណ្ដាញព័ត៌មាន Fresh News ដែលសម្ដេចបានសម្រេចភ្នាល់តាមការបបួលរបស់លោកសំរងស៊ីសម្ដេចតេជោបានកំណត់ថាប្រសិនសំរងស៊ីចាញ់ត្រូវចោទឲ្យចាប់ខ្លួនភ្លាមៗតែម្ដងបន្ទាប់ពីបញ្ចប់ការភ្នាល់